អ្នកមានលំដាប់ឋានៈមូលដ្ឋានរកស៊ីមានបានជាបឋមចឹងបានថាគំនិតអ្នកមានមានមួយមិនមែនធម្មតាទេមិនមែនថាដេកអត់គិតដើរអត់គិតទេសុំបីចូលបន្ទប់ទឹកក៏យើងគិតដែរយើងត្រូវចេះតាមបានព័ត៌មានអន្តរជាតិជាពិសេសអូតូនិយមឧទាហរណ៍ដូចឃើញគេបើកថាកែផ្ទះសំណាក់អីចឹងយើងត្រូវភើគួរក្បាលយើងដល់ទលំទលាយអ្នកខ្លះលោកធូកមោះណោអ្នកណាគេទិញចម្រើសល្អបំផុតគឺលោកស្រោមមួយថ្ងៃពីរប្រអប់មួយថ្ងៃពីរប្រអប់យកលុយទៅណាអូទីហោផ្សារថ្មីអោអាស័យខ្លះលោកមាសខ្លះលោកពេជ្រខ្លះលុះលោហិនណោស្លេករោស៊ីបជាពីគេគឺលោកគុជសួរថាមកគុជមែនមកគុជមកគុជមែនធម្មតាទេខ្ចាយវាអញ្ចឹងវាមានអធិពលអញ្ចឹងណាអត់ដូចអាយើងបដែតបដាយមិនបានក៏មិនបានក៏យើងអត់មានប្រើកំណត់បាធីអីសោះអញ្ចឹងអូតោះតែយើងមើលព័ត៌មានអន្តរជាតិសុកចិនយើងគួរតែវានយោបាយទុនផ្នែកលើអវ័យខ្លះបកគេឆ្នាំងបាយណូសុកចិនគេកាប់ដាវក៏បងយើងទៅពង្រីកសាខាក្រុមហ៊ុនអ្នកដែលលុតដាវជាងដែកដាក់ឲ្យគ្រប់សាខាគ្រប់ខេត្តក្រុងយើងមហាសេដ្ឋីពិភពលោកជាមិនខានអញ្ចឹងបានថាកម្រិតវាអាប់ដេតអញ្ចឹងតែឥឡូវនេះចង់អស់អង្គរម៉ែវាអីឯងហ៎យីចាខ្ញុំឆ្ងល់ឯងមិនបែរដូចតែក្នុងហ្នឹងខ្ញុំអស់សំណើចលួចស្ដាប់ឯងហើយថាអស់អង្គរនេះមិញគេវារាវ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 ពេញចិត្តស្ដុកហ្មងតែបោះចុងក្រោយអស់អង្គរវាធម្មតាទេយើងមានយ៉ាងណាក៏ដោយជួនកាលភ្លៀងធ្លាក់យើងអត់បានថាយើងអត់បានកិនយើងអត់បានទៅផ្សារអាហ្នឹងកំហុសម៉ែវាឯងតាអូខ្ញុំដឹងតែកំហុសខ្ញុំហើយប៉ិនខ្ញុំសប្បាយចិត្តដែរដែលបានប្តីណាចេះលោកអើយរៀបចំក្នុងក្រុមគ្រួសារបានល្អគឺថាអើយឯងឯងសុំអោបមួយមើលឯងតើយេតើយណែកូនអត់នៅណាវិញឥឡូវកូនយើងអ្នកដែលចង់ស៊ើបសួរចោតាមផ្លូវទៅតាមច្បាប់ខ្ញុំពេញចិត្តទាំងអស់ខ្ញុំអន់ចិត្តតែអបកធីមួយឯណាអេមិនក៏អន់ចិត្តរឿងអីវាសិតថាតាយកកម្លាំងភួងសម្រុកចូលគេហឋានយើងគិតមិនខ្មិចគេមិនដែលមកប្រៅអំពើហិង្សាអញ្ចឹងឯងចេះតែមានគំនិតអាក្រក់អញ្ចឹងកូនរករឿងខ្ញុំណាស់ណាខ្ញុំប្រាប់ហើយអូនរករឿងណាមកញ៉ាញីណាស្អីគេមានថៃអូអានដងអើស្អីតែគេអូនណែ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 កបើថាវាថៃអីមកមកស្រែកឡែកឡែកចឹងទេកបើអាកូនអីធំណាអត់មានធ្វើចរិតចឹងឯងស្អីគេមើលមកខ្លួនបុកហ៎បុកថៃថៃគេអត់ឲ្យកូនស្អីគេស្អីណោអីអញលាក់ស្អីកូនវិញលាក់ស្អីអាកូននេះណាឆាងម៉ាងអើយឆាងម៉ាងណាស្រួលអត់មានទេអញឲ្យតាំងពីនេះមែនអញទៅការគេបានស្គាល់ដុំអញឲ្យតាំងពីប្រលុកទេណាអីគេម៉ែកូនចង់ស៊ីកោទៀងអេអាកោជែងសុខកលាអញស៊ីប្រហើយយប់មិញមកដែរអត់ទេអាស្គាល់ទៀងអាស្គាល់ទៀងវិញគឺគេជីកតាំង
លក់នោះអឺអាយមានស្គាល់ទៀតឲ្យកូនញ៉ាំហ៎អូនយើងចាំណាថ្ងៃមុនខ្ញុំទៅផ្សារវាឲ្យខ្ញុំផ្ញើទិញឲ្យបាទយកអុយអាយអីពីអាយញ៉ាវាមកលេងវាយសក់ឆាត់ជូនចាំមើលហៃចាំអុយអញ្ជប់ទៅជប់ងាប់អីងាប់ណាអាយចាំមើលចាំមើលមើលអីនេះគេក្បាលអញណាក្បាលអញនេះខ្ញុំក្តៅទៅហើយអីអាអេស្អីក្តៅទៅហើយណាហេមីចាហេក្តៅពេកស្ដាប់គ្នាមើលបើក្តៅម៉ែម៉ែមិនខ្ញុំក្តៅទៅហើយហ្នឹងម៉ែអញនិយាយផងមើលម៉ែនិយាយនោះក្តៅពេកក្តៅអីគេវាមិនបើក្តៅទៅហើយទៅពេទ្យទៅតិចណាក្តៅទៅហើយទៅពេទ្យម៉ែមិនដឹងម៉ែក្តៅជាងខ្ញុំទៀតថារឿងអីមើលមកប្រាប់ប៉ាប៉ាមកប៉ាប៉ាវានិឆ័យឲ្យមិនដឹងយាយអាបុលនេះក្មេងបលែងក្បាលអើអូយវាមិនគួរមកថាម៉ែថាម៉ែមិនកូនថាម៉េចកូនកូនអត់សុំចិត្តទេអាថៃរឿងអីកូនអាមួយហ្នឹងវាអត់ទាន់ញ៉ែដៅស្រួលមកហ្នឹងថៃកូនថាម៉ែអេអេតូនមីតតយអាចាម៉ែអត់មកមកវាមិនសាប់ទេនៅតូនសាវាវាលើយកភ្លើងម៉ែវាហៅអេអេមីអ៊ីតតូនមីតតយអញ្ចឹងអញអត់សុំចិត្តទេអីហើយខ្ញុំសើចមីតតយហើយអញសុំចិត្តទេអីចេះទៀតម៉ែម៉ែថាតែម៉ែឯងទេថាឲ្យពុកទៀតឲ្យទៀតហាត់ទេតូនមីតតយអត់ផ្លេចអញស៊ីមានបានហ្នឹងអាហ្នឹងម៉ែឯងបើរយរយអាយរយៗភាសាជាងអាលិងងល់ឈប់ងាត់ណែកូនណាតែពីរនាក់ធំធំអស់ហើយថ្ងៃហ្នឹងរៀបចំខ្លួនធំណាកូនតូចមួយណាតូចណាម៉ែថាធំធំទាំងម៉ាថ្ងៃមុនអាមួយថាកូនមីតូចប៉ុណ្ណាណៃអូតូនឯងចាំបាច់លត់សពុតធ្វើអីចាំបាច់កុំឲ្យគេថាធំអញអើយណែកូនណាកូនធំធំឲ្យយើងរៀបចំអាតចរិតជានារីខ្មែរយល់អត់នេះបាំងដែរម៉េចអើយបានកូនស្រីនេះសពុតខ្ញុំនេះវាកំបាំងពេញខ្ញុំធ្វើយ៉ាវាតូចហ្នឹងម៉ែអីចឹងវាតូចអើណែអ៊ីតលីឡាចាកូនឯងទៅដឹងថាយើងជាកូនអ្នកមានពូជមានបៅដឹងហើយខ្ញុំដែរអីដែរទេអីទៅម៉ែម៉ែធំដែរយើងត្រូវចេះរៀបចំអាតចរិតឲ្យសមជានារីខ្មែររៀបមិនទៅទៅណាមកណាចេះឲ្យលំទុនចាស់ព្រឹទ្ធាចារ្យចាំឲ្យគេថាកូនអត់ពូជណាកូនណាចាំបើកូនអត់ទាន់ពេញមែនតែនហងបាញ់ឯងមិនឆែងហៀកំមទេថ្ងៃណាមិអូនអ្ហ៎ឲ្យតាដល់កូនឯងនិយាយម៉ែវានិយាយម្ដងណាអើបើឯងនិយាយរហូតចឹងម៉ែបើកោម្ដងខ្លាចគេថាទៀតឡៅណាម៉ែចាលាធំហើយមិនចឹងឯកូនណាអូធំឯងនៅទូចណាម៉ែបើឃើញកូនឯងធំហើយហើយពីបងក៏ធំដែរធំណាស់ទេមីអូនតូចជាងខ្ញុំទៀតដឹងហើយចឹងមិនគេថាធំហ្នឹងណាពីនេះអត់ទៅដើមគ្នាធំណាស់ណាណាម៉ែមីបងបងប៉ិនម៉ែមីអូននៅមកចំហៀងអាបងណាមីចៃថាដោះកែងចេញហ៎មែនឯងនិយាយរឿងមានតាអញយល់ទេអូវាធំអស់អញទូអូយអីញ៉ាំស្អីម៉ែណាម៉ែបើពេលឲ្យធំម៉ែធំកូនមកធំអើថ្ងៃនេះណាក
គេចូលស្ដីតដឹងកូនឯងកូនឯងទៅរៀបអាកប្បកិរិយាឲ្យល្អគេអត់ទាន់ចេះអីហងឲ្យគេមានប្ដីដល់គេដល់គេឲ្យណាំងអើយអើយអត់ត្រៀតមកអត់ឆ្លៀតជ្រៀងទៀតត្រៀតណាស់អស្រងាត់ណាស់វាចិត្តកូនឯងការកូនវាសប្បាយឬព្រីកាមកស្ដីតដឹងកូនគេកុំដល់អានជ្រៀងអ្នកជំនាបសួរជំនាបសួរអ្នកអើយចាចាបាទកូនអីស្អីចេះងៀបសួរឯងឲ្យកូនងៀបសួរងៀបសួរងៀបសួរអមអមស្អីអមផងស្អីផងកូនអីគេនឹងលោកឲ្យខោមកនៅក្រោមពួកតែអូនយកកុំបាទឯងមើលមើលទីមើលអាឯងទៀតកូនឯងជាខោមកអីហ្នឹងហ៎មែនក្រទេណាកូនគេអ្នកមានណាគេតាំងឲ្យកូនងៀបសួរគាត់សិនហ្នឹងកូនងៀបសួរពូជងៀបសួរងៀបសួរអមអមអមងៀបសួរថាផងទេគេជឿអើល្អល្អមែនមែនក្រទេណាអើនេះអមស្រីម៉ែម៉ែអើអាក្រក់មែនលោកម៉ែអើអើអើបាទនឹងអនាគតប្តីខ្ញុំមែនអ្នកឯងមើលខោតលេះលេះដូចពងចៃហេអើណាឥឡូវអ្នកអង្គុយចាស់ស្រួលនិយាយស្រីមើលមើលមើលណាអើយកូនពុំឯងមកនេះមែនឡងប្របីនេះទេមកទេណាមកមកតាមផ្លូវចាបាទមកតាមផ្លូវទៅតាមច្បាប់គឺថាចង់មកស៊ើបនឹងខ្ញុំខ្ញុំខ្លាចខ្លាចខូចរៀងអូយកូននេះអណាកូនអាទៅពូចគួយអាទៅពូចម៉ែមើលមកផ្លែស្មៅមកអូដូចមិនដឹងទេអ្នកហាមួយណាប្រពន្ធខ្ញុំអីណែអតិតមួយមួយគួយមុខហ្នឹងហីមើលរៀងឲ្យដូចប្រគួយអញ្ចឹងហ៎កូនតែមួយយកទាំង3ហ្មងកុំឲ្យខាតម៉ែណាកូនម៉ែខ្ញុំមានតែ2ហ្នឹងមាន2ទេអើយម៉ែប្រពន្ធខ្ញុំឯងអ្នកលេសសថាអ្នកឯងគួយគេតាម៉ែក្មេងឯងអូអាហ្នឹងម៉ែអើអើកូនឯងទៅស្ងៀមចាំអញ្ចឹងម៉ែខ្ញុំចេះស្ងល់ចាស់ម៉ែចាស់ម៉ែអាយម៉ែឯងទេប្រួចដែរអើមកមកអើយឯងនិយាយដល់កូនមានតែ1ហើយមានប្រាក់ទ្រព្យសម្បត្តិក៏វាមានច្រើនហ្នឹងហើយហើយវាមិនសូវជាម៉ែមកគួយចូលចាក់កូននេះហើយធ្វើស្រួលតិចមើលអីអូឯងអត់ដែលឃើញស្វាទេចុះអញឃើញស្វាឯងស្វាចុះអានេះគេបង្ហាញរឹកឲ្យញីឃើញវាខូចពូជអញហ្នឹងម៉ែខ្ញុំចង់ខ្ចូលកោឲ្យឃើញរៀងកុំកន្លងគេឥឡូវឲ្យកូនទៅធ្វើមិនធ្វើទៅឯងនិយាយមកចង់ថាមកនឹងចង់កាត់គូកូនយើងឲ្យវាមានគូសកលចែនិយាយពពកតែខាងខ្ញុំនេះចង់ស្ដីតណ្ដឹងកូននេះឯងហ្នឹងឲ្យកូនខ្ញុំតើតែឯងគិតយ៉ាងណាពើពូជនេះហ្នឹងហើយអីទេណាចេះម៉េចហ្នឹងអញប្រាប់ពូឯងចឹងបាទបើបាត់ហ៎អូអូយថយឲ្យកូននិយាយបើអឹកម៉េចពូឯងចង់ដេកលឺលុយក៏បានដេកលឺមាសក៏បានលឺអីលឺដេកលឺអាចគូក៏បានកូននេះបាទខាន់លឺអារម្មណ៍ចិត្តទេបាទអូនតែនិយាយចឹងណាគេអូនតែនិយាយទៅផ្ដាច់ចិត្តនិយាយហីមែនក្រទេណាគេដឹងតែមានហើយកូនអីចេញទៅណាណាតែដេកលើអាកូមានប្រពន្ធណាក៏គេមិនដេកដែរម៉ែអញយកអញខ្ញុំយកមុខហ្នឹងខ្ញុំសុកចិត្តថាបើមិនមកអើក៏បានតែយកកូនហ្នឹងវាអញ្ចេះខ្ញុំមានកូនស្រីហ្នឹងមិនមែនលើកដំកើងអីចិញ្ចឹមដើម្បីលក់ដើម្បីដោធ្វើរឹកអីទេចាសាច់សាច់សាឈាមមួយគ្នាតែអ្នកណាងហើយចេញម៉ែម៉ែបកុយដែរម៉ែអាបាទកូនឯងចង់បានប្រពន្ធអត់ណាមែនក្រទេណា
ហើយអារឿងទ្រព្យសម្បត្តិមានអីច្រើនអីចឹងទៅខ្ញុំដឹងហើយព្រោះយើងនៅជិតភូមិជាមួយគ្នាចាដឹងថាទ្រព្យសម្បត្តិរបស់ឯងមានមុខមានមាត់មានលុយកាក់នៅក្នុងហ្នឹងគេទទួលស្គាល់តែអត់ដឹងពោះឲ្យខ្ញុំធំបណ្ណាទេណាដល់ពេលយើងបានកោបានគ្នាទៅខ្ញុំផ្ចង់ផ្ដើមឲ្យគ្នារស់ស៊ីចាគាត់ថាចង់សួរថាអន្តិតហ្នឹងបានសិក្សារៀនអីដល់ឋានៈណាដែរហីហីហីបញ្ចេញសមត្ថភាពកូនហីហើយមានវាយហើយមិនត្រទេណាអឺហីគួរសឹងមើលហីអត់ទៅទៅសួរចង់ចឹងហ្មងអើគាត់សួរបងអើយមិនសូវមិនបាននេះទេម៉ែវាស្លាញ់កូនពេកខ្លាចគ្រូធ្វើបាបកូនអីឲ្យកូនទៅរៀនហ្នឹងងាកមកផ្ទះនេះមកផ្ទះដែរបានប្រឡងអីជាប់គេទេតែគាត់ចេះដែរតាហីហីចេះ10ឆ្នាំមកនៅមកហីអើហ្នឹងមិនក្រទេណាសាគ្រូស្រឡាញ់ហើយអូចេះណាអីគ្រូស្រឡាញ់ហ្មងធម្មនាងសួរខាងកូនយើងវិញមើលយើងដូចពិបាកនិយាយគ្នាណាអីកូនណាមិនពេញចិត្តដែរអត់ទៅម៉ែហ៎ដែលហើយលើកឲ្យហើយដែលអូនអត់ទាន់ធំទេអូនអត់ទាន់ចង់ឥឡូវយើងផាត់ទៅអាកាទីអត់មានហុងស៊ុយស្អីគេទៅកូននេះវ៉យនិយាយគ្នាអត់ចេះនិយាយយូរយូរកលកលឡើងហួសគេអស់អាគេចេះខ្ញុំអត់ប្រកាន់អីទេមានក្រពណ៌សម្បល់អីអើពួកអត់កាន់សំណេកចម្រងហេកូននេះសិនមើលទៅមើលតិចទៀតឲ្យកូននេះស្ងៀមហ៎ណាណាកូនកូនស្រែកមិនស្រាអាងអៅមែនកូនជិះឲ្យឯងណាអត់អីទេអត់ឃើញទេណែរបងណាបាទបាទបាទណែងាយទ្រព្យសម្បត្តិខ្ញុំដឹងហើយកាលណាជីវិតយើងមានទ្រព្យសម្បត្តិកើតក្រោយយើងទេមិនចឹងណាតែខ្ញុំរៀងតឹងរឹងបន្តិចឬកូនប្រសាឬមិនវិញបងតែកូននឹងចេះអ្នកសចេះអើបានអានជ្រៅជ្រះបានខ្ញុំដល់អនាគតចង់រកអសមែនមួយថ្ងៃ5លីត្រអូនកូនតែនិយាយថាខាងណាអូនអត់ទៅអូអូអូកូនឯងកុំលោកគាត់សិតបានអើយណែអ្នកអាខ្ញុំនិយាយអាកាត់ទៅឡាខ្ញុំមិនពេញចិត្តទេអញ្ជើញទៅវិញឲ្យគាត់ថាមិនពេញចិត្តទេសំខាន់យើងធ្វើតេស្តសិនហ្នឹងហើយសុខគ្នាសុខធ្វើតេស្តនេះបងធ្វើតេស្តហ្មងខ្ញុំធ្វើអានអ៊ំខ្ញុំតោះអានអ៊ំគេជួយវិញនៅជាមេខ្លាចអានឹងវាអាចខ្វាក់គេហោះអាចទើឈាមដូចកើតទេអូវិញពេញចិត្តអូយសំខាន់ចេះខ្លាចចៅកើតមើលអូហើយលេងហ៊ានទៅក្តាមហ្នឹងបើកូនឯងតាក់មកខាំងអីចាំឪចាំឪណាណាឥឡូវគេចាំធ្វើតែកូនទៅពីអីបើសិនណាកូនហ្នឹងចង់បានកូនខ្ញុំជាគូក្រងទៅអនាគតមែនបងអូនឯងណាក្មួយឯងណាណាមកមកជិតអ៊ំឯងអត់អីខ្ញុំអានចំនួនកូនបានទេអត់អីទេណាឲ្យអន្តិតនេះអានព្រោះអនាគតកូនប្រសាខ្ញុំតែអ្នកចេះតែសឲ្យបានជ្រៅជ្រះព្រោះខ្ញុំជាអ្នកលោកឃើញអត់កូនណាហីហីខ្ញុំប្រហែលខ្ញុំឲ្យអានចឹងខ្ញុំមកប្រកាសណាអានរួចខ្ញុំយកហីតើមកចង់ដាច់ថាកូនឯងចេះអសអត់អានដាច់ប៉ុណ្ណឹងនេះឥឡូវខ្ញុំសួរថាអ្ហ្មងមើលរួចអត់ខ្ញុំមើលរួចហើយមើលមួយរួចចាំដាច់សួរខ្ញុំខ្ញុំដឹងហើយខ្ញុំអ្នកចេះហើយមើលរួចខ្ញុំអាចរៀនបានមើលអសដាច់ហើយដូច្នេះខ្ញុំត្រូវរកអនាគតកូនប្រសាខ្ញុំឲ្យចេះប្រហែលខ្ញុំទៅក៏បានខ្ញុំឆ្ងល់អ្នកចេះហើយមកសួរគេនេះឲ្យគេមើលនេះកូនឯងអាន2 3ម៉ាត់ហើយអត់អត់រៀន3 4 10ឆ្នាំហើយអាចអត់អូឯងជួយខ្សាប់ខ្ញុំតិចហ៎ហាជួយខ្សាប់ខ្ញុំតិចហ៎ពិធីឡើងគេហឋានថ្មីចេះមើលទេចេះមើលមកចេះមើលទេពិធីឡើងជន់ដានថ្មីហ៎
មកអានេះខ្លាំងណាស់អើយកូនដឹងចុះឯងជួយលោកមកច្បាស់ហើយក្មួយហីបាទទៅពេលខ្ញុំក៏ចេះអានណែពិធីឡើងគេហៅថាថ្មីហ្នឹងហើយហ្នឹងហើយឡើងអានថ្មីច្បាស់កូនខ្ញុំនិយាយច្បាស់មែនទេបើនេះនេះនិយាយច្បាស់តាមទៅតាមវិញបាទជួនតាមនេះណាម៉ែណអេណែលបលបងាខ្ញុំមិនថាអីទេណាខ្ញុំក៏មិនមើលងាយមើលអីដែរតែខ្ញុំមិនអាចបកគលអនាគតឲ្យកូនខ្ញុំទៅកូនលបងឯងទេសុំទោសណាកុំថាឲ្យកុំថាបានតែរៀនអក្សរកម្មឲ្យតែចេះអានខ្ញុំឲ្យហើយចាំអានអសរសេរឈ្មោះអីបានឲ្យបងហើយបានឲ្យតែចេះអានខ្ញុំឲ្យហើយអ្នកឯងអាចគិតសាថ្មីបានណាអាចចេះអសរនេះទុកម្លាយសិនមែនមែនមែនក្រទេណាបាទខ្ញុំដឹងខ្ញុំដឹងតាខ្ញុំដឹងតែលោកឯងមានហើយខ្ញុំដឹងតែខ្លួនឯងមានតែកូនឯងខ្វះសមត្ថភាពត្រង់ថាអត់សូវចេះអសអត់បាច់ចាំមើលទេជួលគេមើលម្ដង 50,000 មើលម្ដង 50,000 ណាម៉ែណោះឥឡូវចេះឪវាបានគិតថាយើងមិនទាន់ឲ្យកូនទៅគេទេណាអើយឯងឯងចាក់ដេញប្រចាំពេញដល់ណាទៀតថាអីមិនថាមិនឲ្យតែឲ្យចេះអសសិនអត់ចេះកូនឯងទៅនិយាយសិនកូនណាចាំគេដេញឯងនឹងទៅវត្តមុខអញរហូតមកអញទៅមុនទៅម៉ែកូនអត់ព្រមទៅនៅខ្មាស់គេខ្ញុំទៀតឯងនៅដល់ណាទៀតឯងនៅដល់ណាទៀតឲ្យជួយចេះហ៎ឯងនៅដល់ណាទៀតកូននេះហើយចាំគេជេរហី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 មកវិញហីមែនក្រទេណាហីឯងហែងណាម៉ែវាខ្ញុំមិនធ្វើចឹងត្រឹមទៅអត់អើយឲ្យតែឯងគិតចឹងខ្ញុំមិនមែនស្អប់ហើយក៏មិនថាមិនដែរបើសិនគាត់ចេះអានអសរណែកំណត់ដូចខ្ញុំដែរណាបើអត់ចេះអីផងខ្ញុំយល់អីនោះអឺសំខាន់ហើយយើងចេះអសរណាម៉ែវាហ្នឹងហើយយើងរត់អ្នកចេះដឹងទៅនេះដូចអត់មានចេះអីចឹងដូចជាមានភាពអត់ចេះហ្នឹងហ្មងតែបើគូប្រេងកូនឯងក្មួយហ្នឹងនឹងខំសិក្សារៀនឲ្យចេះអង្គឯងអត់តន់ហួសពេលទេមិនចាំយកទេមិនចាយផ្នែកលៀនតែតោះម៉ែវាតែតាមបាយហូបទៅរស់អត់ដល់ចូលឆ្នាំឯអញាកូននឹងចឹងមែនឯងមិនដឹកស្មានថាវាចឹងវាក់មុខវាក់មាត់ហ្មងឯងឯងធ្វើម៉េចបើមិនមែនគូវាបើគូវាគេលើកឲ្យឯងខ្វល់ខ្វល់មែនគូគូឲ្យទៅរៀនអត់រៀនមកវាឯងវាតម្រើសកូនអណាដឹងថាវាមិនទៅរៀនឲ្យវាទៅរៀនអណាដឹងថាវាកិច្ចស្លាគេពូចអញពូចអញទេក្រុមងុយឯនេះណែលោកគ្រូសម្ដេចប្រគ្រូបុត្រសង្ឃឯនេះណែឯងមើលមកវាសិនអ្នករៀនណោមើលភ្នែកចុះដឹកដៀងតើណាដល់កាត់ពូតរណាក៏អាក្រក់ម្លេះអើយមិនដឹងឯងចិត្តអញសម្លាប់តាំងពីតូចម្លេះឯងក៏និយាយពុយពុយណាខ្ញុំសួរពីអ្នកណាណាអ្នកបកកើតខ្ញុំមើលវិសួរមកសួរពព្លើមកចង់ដឹងថាណាអ្នកបកកើតឯងឲ្យឯងអ្នកផ្ដើមឯងហេអញក៏បញ្ចេញស្ពែមឯងស្ពែមម៉ូតូស៊ូអ៊ីតឯងញ៉ាំផ្ទុកហ៎ឯងក៏សួរថាធ្វើកើតមកបានរៀនបានធ្វើអានអត់ឯងមើលទៅណែឲ្យកូនឯងណារៀនឡើងអស់ថ្នាក់ឯនេះអញវាស្អីបល័យស្ត្រាកពីធัวតាំងពីអីឯសកេសម្ពុទ្ធានយានីគរីមុនកែអញអានទាំងអស់បើឯងវាលោកងពភើទៅរៀនដើរតលិចកិច្ចសាលាឆ្ងល់ឯងចឹងឲ្យគេដៀលពូចអញនេះខ្ញុំវាពួកម៉ាក់ច្រើនយល់ទេយល់ទេអើយាយចឹងលោកឯងស្ដាប់កូនខ្លះនៅធម្មតាវាមានបាក់ពួកវាអញ្ចឹងឲ្យគ្នាទៅខ្ញុំរៀនវាអត់ចូលឲ្យពួកភ្លើមកមកវាឯងវាតម្រើសអញ្ចឹង
មិនតម្រើទេកូនយើងវាមានតែមួយបើឯងបបបបកូនយើងឯងខុសខុសចិត្តតែឯងឯងគ្រប់គ្រងអត់អាឯងគ្រប់គ្រងអារម្មណ៍ឯងបានអត់នាងម៉ែខ្ញុំគ្រប់គ្រងបានទេឆ្លោះឆ្កែអញអានេះគឺអត់ឲ្យកូនតែយ៉ាស៊ីអើយបាល់ហើយឯងធម្មតាយើងកូនមានតែមួយខុសត្រូវឯងស្ដីបដាយណែនាំទៅមកវាឯងតម្រើជាមួយខ្ញុំអត់បានចាក់ពីថ្ងៃនេះឯងខំប្រឹងរៀនឥឡូវគេឲ្យខ្ញុំរៀនខ្ញុំធ្វើមិនទៅអើយខ្លួនឯងទៅរៀនទៅយើងទៅរៀនឲ្យវាច្បាស់ពីអញតាំងពីបុរាណមកតាំងពីតាទួតតាលួតតលាអញមកចង់ចេះសម្លាប់អាចារ្យចង់បានផ្លែផ្កាយកភ្លឹកដុតគុលបានវាចេះអូស្ដាប់ឲ្យឯងណែនាំយល់ទេចង់ចេះសម្លាប់អាចារ្យហ្មងអើចង់បានផ្លែផ្កាយកភ្លឹករកគុលមកឯងក៏មកប្រប៉ុណ្្នឹងអញប្រាប់អីអញចេះចឹងអញចេះណែនាំកូនយើងតែយើងបើដៅខ្ញុំចឹងយូរខ្ញុំចេះបានហើយយើងជាឪពុកកូនយើងខុសត្រូវហើយយើងចេះតែ2នាទីហើយថាទួតតាលួតតលាពាកបរមបុរាណពាកព្រេងពាកព្រឹកនេះល្អណាស់ចង់ចេះសម្លាប់អាចារ្យចាំបានផ្លែផ្កាយកព្រឹកដុតគុលខំរៀនណាកូនណាស់តិញឲ្យឯងណែនាំតែ2នាទីមក2នាទីគេកូននេះហ៎តា2នាទីខ្លួនឯងឲ្យប៉ិតក្បាលប៉ិតក្បាលអញខំរៀនខំសូកូនបានគេឲ្យកូនចង់ចេះអើយឯងឯងចង់បានផ្លែផ្កាយកភ្លឹងដុតគុល2នាទីឯងលោចាទោះតែចាស់ប្រដៅបានយើងដឹងចឹងបាទខ្ញុំល្ងងមិនចេះសោះអោលាក់ល្បិចនេះទុកជាង10ឆ្នាំមិនប្រាប់ខ្ញុំតត់តែសោះប្រមាណអ្នកក៏បានដែរអោចង់ចេះសម្លាប់អាចារ្យហ៎ប្រមាណវត្តហ្នឹងបើឲ្យសល់មួយស្ងើចចាំមើលអាចារ្យតានឹងលោកលោក1 check 12015ហើយនៅឈប់ស៊ីសាច់ឆ្កែមិនបានចិត្តឈប់មាត់រឹតក្លៀនហ៊ានស៊ីច្បាស់ស្អីប្រានពីមុនស៊ីពីចានពេលឈប់ឡើង5ចានទោះសាច់ឆ្កែថ្លៃប៉ុន្មានខ្ញុំស៊ីតលលិតចានអហើយខ្វល់ខ្វល់ចិត្តដល់ថ្ងៃងាប់ទៀតហើយរាល់ថ្ងៃនឹងដើររស់ស៊ីរត់ទៅរត់មកហ្នឹងដើម្បីអីគេដើម្បីឈ្មោះទៅរកការងាប់នេះតើគិតទៅវិជាសាស្ត្រទំនើបទំនើបយ៉ាងណាក៏ដោយមកដល់ពេលនេះម៉ោងនេះអត់ទាន់មានបណ្ឌិតសាស្ត្រាចារ្យអ្នកវិជាសាស្ត្រណារកកន្លែងលាក់ខ្លួនពួនឲ្យផុតងាប់ទេមានតែរកវិជាសាស្ត្ររងឲ្យឆាប់ងាប់និយាយមែនហ្មង
ឧទាហរណ៍ដូចជាទូរស័ព្ទវាមានជាវិទ្យុសកម្មឆាប់ងាប់ផលិតជាអាវុធប្រឡែងលោកកំភ្លើងបេមីនអីឆាប់ងាប់ដូចជាផលិតម៉ូតូឡានបើកទៅលឿនលឿនបុកគ្នាគ្រោះថ្នាក់ចរាចរណ៍ឆាប់ងាប់អត់មានថាវិធីណាឲ្យរកឲ្យឃើញថាកន្លែងណាអត់ងាប់អត់បានហ្មងហើយដូចពីដើមដែលមានល្បីអទេសគោបុកគ្នាងាប់អត់អត់មានទេមានតែឡានរបស់អទេសគោងាប់អញ្ចឹងបានថាវិជាសាររងថ្ងៃនេះអត់មានរកដើម្បីឲ្យមនុស្សរស់បានយូរអង្វែងទេមានតែរកវិធីឲ្យមនុស្សឆាប់ងាប់ហើយដូចក្មេងៗឥឡូវពិបាកនិយាយគ្នាហ្មងជាពិសេសក្មេងៗស្រីស្រីអាយុ4 5 10ហ្នឹងពេចឡើងចាប់ផ្ដើមចង់ឃ្លានស្នេហាលឹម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 មិត្តល្មួលមិត្តល្មួលវាខ្លាចអត់ស៊ីហើយអត់ត្រូវហ្មងដល់ពេលក្មេងស្រីវាធ្វើចរិតចឹងវាប៉ះពាល់ដល់អារម្មណ៍ក្មេងប្រុសគេអត់បានរៀនវាអត់ខំរៀនដោយសារអីដោយសារมันបាច់ចូលសាលាធ្វើខ្លួនឲ្យសង្ហាដឹងញ៉ាយបានចឹងស្រីស្រីក្មេងៗអូនកុំខំបែអូនវាអត់ទៅណាទេកុំបានស៊ីចុកទេមិនដែលឃើញអានឹងរតនាផងវានៅតែនឹងសំខាន់យើងស្រីថាវាមួយថ្ងៃយើងយើងប្រាប់វាថាខ្ញុំអត់ឆ្លាញ់ពួកឯងទេខ្ញុំឆ្លាញ់អ្នកណាដែលចាស់ទុំមានចំណេះដឹងមានការងារធ្វើវាមួយថ្ងៃ4 5ដងយើងថាអញ្ចឹងវាលេងមួយថ្ងៃវាខំរៀនសូត្រចង់បានយើងតើអញ្ចឹងណាគេសួរដបងអត់ទេថ្ងៃក្រោយយើងបួលទៀតទៅអត់តោះចូលតែសំណាក់ផ្លុកសំលេងទឹកផ្កាឈូកបានមិនលើឡើងអ្វីអ្វីត្រូវចាំចង់មកថាក្មេងៗកុំខំពេកក្មួយខំរៀនសូត្រឡើងវិញទៅកុំយកបាច់ផ្កាកុំយកការកិច្ចសាលាកុំយកថ្ងៃបុណ្យសង្សារធ្វើជាថ្ងៃសម្ពោធព្រហ្មចារីយ៍អត់ត្រូវទេហើយដល់ពេលហើយមនុស្សស្រីតអស់ភាពបរិសុទ្ធដូចអស់អតិពលមានអ្វីទៀតហើយយើងនៅលអូតាមញ៉ែលូនក្រាបលូនក្រាបហើយចលនទៅវាបានហើយអូនទូសាប់បុលណាតែទៅមិនចូលទេហើយតាំងមកធ្វើយំផ្អៀអៀបិទម៉ែឪខ្លះនោះទៅអាដៃបានមិនយកស្អីអត់មានបើតែអត់មានអត់នៃសោះសោះហ្មងអត់នៃសោះហ្មងហើយវាថាពួកឯងមិនដឹងទេតែខ្ញុំឈឺចាប់អឺហើយឈឺចាប់ចិត្តហើយតាអាដៃឲ្យឈឺថែមទៀតអត់ទៅហើយខ្ញុំមិនមែនថាបដៅបងប្អូនណាទេខ្ញុំបដៅកូនខ្ញុំខ្ញុំក៏មានកូនស្រីដែរកូនស្រីខ្ញុំកំពស់ដែរអាយុ3ឆ្នាំហ៎យើងបដៅវាពីទូចទៅហើយធំបន្តិចបដៅបន្តិចធំបន្តិចបដៅបន្តិចតម្រងវាធំពីរូបពីរៀងខូចតម្រងមិនខូចចរិតរឹកពីទេខូចអ្វីអ្វីដែលជាអំពើអបាយមុខបដៅវាចឹងហើយបើថាឪបដៅប៉ុណ្ណេះហើយកូនធ្វើមិនបានទេមកជីវិតឪនេះរស់គ្មានក្តីសុខទាល់ស្លាប់ខ្លាប់ងាប់ហ្មងនិយាយមែនហ្មងប្រាប់កូនកូនតតគ្នាហើយកុំថាកូនឯងតែតាក់បានកូនគេអ្នកមានលុយច្រើនអើយអត់ចង់អាដេកស៊ីលុយគេនឹងទេអាដេកស៊ីលុយគេនឹងស្រួលណាស់តែដល់ពេលចិត្តវាបបាក់មិនវាបាក់ត្រង់ថាពេលណាមានរឿងរ៉ាវអីឈ្លោះគ្នាគេមិនលើកបើមកគាស់រឿងលុយកាក់គេយើងមកចាញ់ព្រៀបគ្នាដែរសំខាន់សមត្ថភាពរឿងខ្លួនខំខ្លាញ់គ្នាចាស់ចិត្តតែកំណត់រោស៊ីទៅល្អតំតាណារងឯងមានពុនទេវិញមិនរងចាញ់ទេ
អេអីនិយាយលេងអត់ចាញ់ដល់ម៉ោងខានលេងលើអ្ហាអូនេះនេះនេះសិតតែដំណើរឈ្មោះទៅរកការងាប់ហើយមកនោះអត់យូរទេអេកុំប្រមាទវ៉ាយ៉ាមកលឿនមកតាមានការងារច្រើនឬភាសាគ្នាមកនេះខ្ញុំមានដំណឹងល្អមួយដែរដើរក៏ស៊ីម៉ោងនេះអញអើយឯងវាប្របាក់ចិត្តរកថ្ងៃដេកលក់ដៃគុណវិសាចេះតេមកថាចឹងរហូតហ្នឹងមកនេះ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 មានដំណឹងថ្មីថ្មីចេះហ្មងឥឡូវមកឈុតថ្មីតេងហ្មងស្អីគេអីគេមានមានឥឡូវដុតអត់ក្តៅទេគេមានផលិតផលថ្មីដុតអត់ក្តៅទេហ៎ដុតមិនក្តៅវាងាប់បាត់ហើយណាហ្នឹងហើយងាប់បាត់ហើយហ្នឹងអេតានេះណែឥឡូវខ្ញុំនិយាយចេះមនុស្សយើងជួនកាលមាត់ឈុតមាត់អញខ្ញុំនឹងមាត់ឈុតដូចគ្នាហ៎ម៉េចហ៎ម៉េចមាត់ឈុតម៉េចមាត់យើងឈុតមែនណាហាភ្លាមបានភ្លាមថ្ងៃមុនគេជីមជីមតោតាមផ្លូវហ្នឹងអឺហើយគេអាចបកាច់យកគេចង់មកបាញ់មាត់ដាច់មាត់ឈាមលហាមអាហ្នឹងគឺមាត់ឈុតដែរអឺហ្នឹងឈុតអីថាបានហាបានមែនទេមាត់ឈុតដូចខ្ញុំប្រាប់ថ្ងៃណាដែលខ្ញុំត្នេរអត់មានណាហៅទៅបន់ខ្មោចងាប់អីហ៎ខ្ញុំចេះថាអើយថ្ងៃហ្នឹងដូចអត់មានណាងាប់អត់លុយចាយស្អែកឡើងងាប់មែនស្អាតសិនមែនអើងាប់មែនងាប់មានណាគេពុនខ្ញុំអឺកភិមហ្នឹងហ៎ឯងមែនទេភិមនិយាយចឹងហ៎យប់ហ្នឹងអត់ឲ្យបៀតឡើយតែលឺថាឥឡូវហ្នឹងឈឺខ្លាំងអីជើងជើងវាបានខ្លះបានអីហូបបាយហើយអើបាយហ្នឹងហើយថាអីមើលមើលស្អីគេហ្នឹងអឺគេផ្ដាំមកឲ្យជួយអង្គាសបច្ច័យកសាងនៅវត្តស្រុកយើងហ្នឹងណាអើហើយដាក់សិតសអង់គ្លេសណាមើលរួចនេះគេឲ្យបរទេសចូលបុណ្យតាអឺទីតាប្រកថេលឡតអខមមបរធនមរធ្លេមិនងអូ my god she saw total of ឡបច្រាស់ហ្នឹងចាំរួចដែរតាមមកចាអានេះគឺអើយអឺណានិយាយពីថាថាវត្តខ្ញុំបាទសល់មិញធ្វើបន់លោកកៅលោកអើវត្តមិនធ្វើបន់ជាមួយលោកធ្វើបន់មួយណាគេទេចេះនិយាយពីថាមនុស្សនិយាយពីថាអូយលោកលោកហោងកលលអមណាស់លេងនិយាយពីថានោះទួមួយមួយអូឡើយនិយាយពីថាលបឡើយលបឡើយលបឡើយចាំមកជ្រៀងពីរស់តែប្រាប់អើយចាប់ឲ្យសោកចិត្តនិយាយពីថាកុំឲ្យអញជួយទៅពេទ្យប្រាប់ហើយនិយាយចឹងអញមើលទៅអត់រស់ទេហេណាឥឡូវគេដាក់ញ៉ាត់មកឲ្យដាក់ញ៉ាត់អីណាញ៉ាត់អីញ៉ាត់ហ្នឹងវាសាបារាំងថាម៉េចដល់ស្អីគេញ៉ាត់ហ្នឹងវាជួននឹងញ៉ាត់មានមកតានេះនៅពាត់យូរយូរលេងញ៉ាត់ហ្នឹងគេថាជាបញ្ជាបញ្ជាជាទីកម្រិតអើហើយ
យើងមកនេះដើរដល់ណាម្ចាស់ផ្ទះគេដឹងនៅណាពីហ្នឹងណាចេះហ្មងអបើពីហ្នឹងមិនចេះថែមពីទៀតចាប់មកចាប់បើដុតគុលមុនឬក៏សម្លាប់អាចារ្យមុនតែបើសម្លាប់អាចារ្យចូលដុតមួយគុលរួចអើមុំចូលដុតមុំមួយអើយកសាងវត្តស្រុកយើងណាមុនណាមុនណាបាទចូលមុនអើហ្នឹងដបងហើយមកផ្ទះក្មួយហ្នឹងដបងហើយអាចារ្យបាទអាចារ្យប្រកាសអត់ទេហីបាត់ណាចឹងនោះអាចារ្យដែរនេះនេះចាធំហ្មងចាធំណាធំមុនហ្មងនេះតិចចូលត្រឹមខ្ញុំក៏បានប៉ុនដែរដល់ហើយអឺទៅចូលនេះមុនក៏បានដែរមួយដឹងដល់ហើយគេរកតែអ្នកក្មេងក្មេងមានកំណត់ចេះចូលប៉ុនធ្វើអីហ្នឹងល្អអឺល្អហើយគុំធ្វើប៉ុនមួយក្មេងក្មេងអត់បានប៉ុនទេខ្ញុំធ្វើប៉ុនមួយចាស់ចាស់អាចារ្យនេះអ៊ំនេះប៉ុនធំធំណាស់ហ្នឹងហើយបានលើហើយបានបានលើហ្មងគេអូយពោះជឿដល់ប្រសាអានេះចៅថាយើងបัฒនាទៅជាតិក្រោយមិនមែនថាជាតិនេះក៏វាបានផលប៉ុនហ្នឹងមកជាតិហ្នឹងដែរប៉ុនជាតិក្រោយតទៅមុខទៀតកាន់តែបានប៉ុនអឺចឹងលើហ្មងណាលើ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 តាធូតាណាឲ្យពោធូបាច់ឲ្យពើទេហ៎តានេះមុនហ្មងហើយគេទឹកអត់យល់ណាខ្ញុំសម្លាប់យកចំណេះហ៎យកចំណេះចំណេះទៅណាអាចារ្យធំចំណេះច្រើនជាងគេយកចំណេះច្រើនណាស់រៀនដល់កំពូលហ៎ហ៎កោឲ្យក៏ផ្លូវចំណេះនៅកន្លែងណាច្រើនជាងគេចំណេះនៅកន្លែងណាច្រើនជាងគេក្រៅហើយអត់ចូលបន់ហើយចូលបន់ម៉ានចូលបន់ម៉ានអត់មានចូលបន់នេះម្លាប់ហ្មងហាហាទឹកចូលចិត្តលេងតើច្រើនណាស់ໄរយាយណែនៅច្រើនក្បាលហ្នឹងហ្មងក្បាលហើយចាំច្រើនណាស់ក្នុងនេះអេយីមើលអីហេកាច់ចាញ់ទិញមើលអេអត់មានកាន់ទេអេម្លាប់លោហ្នឹងអីគេម្លាប់ថៃរីកាយកចំណាអូអូនេះតាចេះជាហាអេតានេះមិនតែចេះតាចេះជាអូអូលោកកាន់អីតាអេម្លាប់មកនេះហើយតាអូយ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 ហើយដល់ចប់ពុកចប់ច្បាស់អូយម៉ែឯងហែងហើយមិនក៏កូនឯងជប់អូមើលអូកូនអូកូនពេលថៃអូហើយបាច់ហាត់កុំមកកុំចេះឡើយចេះកូនអ្នកអូបាភ្លើអីអីអីមិនបាភៀលចែកពៀលកាត់កបាត់មហោកាប់នេះភៀលមិនគេញអោឯងតាមឡាប់អាចារ្យបានចេះអើយបើទៅចាំងទៅវាចាប់ពាកឯងអាចចង់ចេះឡាប់អាចារ្យអេលៀងអត់ដាក់អីទេខ្ញុំសុំទោសផងឯងដាក់ទៅបាទលបងអាចចង់ចេះសម្រាប់អាចារ្យហ្នឹងអើចង់និយាយថាចង់ចេះសម្រាប់អាចារ្យពាកបុរាណពាកប្រេងពាកព្រឹទ្ធចង់ចេះសម្រាប់អាចារ្យចាក់សួរអាចារ្យថាហ្នឹងវាស្អីវាស្អីអំមួយអានេះប្រែថាម៉េចអានេះអានថាម៉េចសួរគ្រូចេះហ្នឹងមែនចេះមែនសម្រាប់អាចារ្យហ្នឹងហ្មងឯងទេនេះនេះសុំទោសផងអំមើសុំទោសផងណាខ្ញុំអត់យល់ឲ្យខ្ញុំប្រាប់អត់ច្បាស់ប្រែថាម៉េចប្រាប់ថាចង់ចេះសម្រាប់អាចារ្យចង់បានផ្លែផ្កាយុភ្លឹមដល់គុលហ្នឹងឯងកូនខ្ញុំវាឆោតចេះទឹកឯងក៏ប្រាប់អូនមិនច្បាស់ដែរហ្នឹងគ្នាវាល្ងងឆោតយើងចង់ចេះទៅសម្លាប់អាចារ្យមិនមែនឲ្យទៅកាប់ទៅសម្លាប់ចឹងវាចេះទេខ្ញុំអស់លីងហ្មងអស់ចំណឹងហ្មងខ្ញុំប្រាប់ថាអាចារ្យគឺជាគ្រូអ្នកចេះ
ចឹងយើងចង់ឆ្លល់ចង់អីយើងមកសួរអាចារ្យសួរបងគ្នាឲ្យប្រកាសចឹងខ្ញុំអរគុណណាអ៊ំណាអើយអរគុណណាពុកណាខ្ញុំអរហើយបាទអរគុណនឹងបងខ្លីចាប់ផ្នែកសូមអរគុណចាសូមអរ